បាទរីករាយសាជាថ្មីមកកាន់ YouTube Channel រស់វាសនាថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតហើយហើយខ្ញុំក៏សូមបង្ហាញនៅវីដេអូបន្តទៀតសម្រាប់ព័ត៌មានបន្ថែមបងប្អូនសិស្សនិស្សិតក៏ដូចជាប្រិយមិត្តតាមដានតាមបណ្ដាញ YouTube អាចចូលទៅកាន់គេហទំព័រ www.ruhvisna.com ឬនៅក្នុង Facebook ruhvisna ហើយនៅក្នុង YouTube ruhvisna ដូចគ្នាបាទបាទដើម្បីមិនខាតពេលយូរនោះសូមតាមដាននៃការសង្ខេបរឿងរឹមគេដូចតទៅបាទព្រះរាមលើកទ័ពទៅដល់ក្រុងលង្កាហើយក្រុងរាពណ៍ក៏ទូងស្គរប្រមូលទ័ពហើយបញ្ជាឲ្យពិភេកទាយពីវាសនានគរលង្កាពិភេកបានគន់គូរហើយក៏ស្នើឲ្យក្រុងរាពណ៍យកនាងសីតាទៅថ្វាយព្រះរាមវិញពិភេកបានប្រដូចក្រុងរាពណ៍ទៅនឹងក្អែកដែលពំកែវពីទូសូរការយកមកទុកឲ្យឆេះសបុករួចប្រៀបធៀបទៅនឹងត្រីដែលស៊ីនុយក្រុងរាពណ៍ខឹងខ្លាំងណាស់ក៏ដោះស្បែកជើងវាយក្បាលពិភេកពិភេកក៏រត់ទៅសុំចុះចូលនឹងព្រះរាមមុនដំបូងព្រះរាមមិនទុកចិត្តទេតែចម្ពូពៀនហោរាបានទាយថាល្អហើយព្រះរាមក៏សុខចិត្តក្រុងរៀបខឹងនឹងពិភេកក៏មកគិតគូរនឹងនាងមណ្ឌលគិរីនាងមានយោបល់ដោយពិភេកដែរតែក្រុងរៀបមិនព្រមស្ដាប់ក៏ធ្វើសង្គ្រាមតាមល្បិចដូចជាឲ្យយក្សឈ្មោះរុក្ខសេនទៅយាមព្រៃដើម្បីកុំឲ្យទ័ពស្វាបេះផ្លែឈើស៊ីបានចំបាំងក៏កើតមានឡើងរវាងទ័ពស្វាដែលមានមេទ័ពឈ្មោះរុក្ខរៈនិងទ័ពយក្សដែលមានមេទ័ពឈ្មោះរុក្ខសេនទ័ពយក្សនិងទ័ពស្វាស្លាប់ទាំងអស់ប៉ុន្តែមានយក្សមួយរត់រួចខ្លួនហើយទៅប្រាប់ក្រុងរាពណ៍ដោយភ័ន្តច្រឡំថាហនុមានស្លាប់ការពិតមិនមែនហនុមានស្លាប់ទេគឺជារុក្ខរៈដែលជាមេទ័ពរបស់ស្វាតែប៉ុណ្ណោះក្រុងរាពណ៍ត្រេកអរខ្លាំងណាស់ក៏ឲ្យគេលើកឆ័ត្រជ័យពាសពេញអាកាសដើម្បីឲ្យព្រះរាមដកថយតែព្រះរាមថ្លែងសរកំទេចឆ័ត្រទាំងនោះខ្ទេចខ្ទីអស់ក្រុងរាពណ៍ភ័យក៏ប្រើល្បិចកលមួយទៀតគឺយកនាងសីតាហោះឡើងលើអាកាសបញ្ឈឺចិត្តព្រះរាមដោយសារពិភេកប្រាប់ការពិតព្រះរាមក៏សូត្រមន្តអាគមឲ្យក្រុងរាពណ៍ចុកពោះសន្លប់លើរាជរដ្ឋព្រះរាមចាត់ឲ្យអង្គតោយកសារទៅថ្វាយក្រុងរាពណ៍ដើម្បីធ្វើសង្គ្រាមប៉ុន្តែទំនាស់ក៏កើតមានឡើងរវាងអង្គតោនិងពួកយក្សពីព្រោះពួកយក្សមានបំណងសម្លាប់អង្គតោនៅទីបំផុតអង្គតោទះក្រុងរាពណ៍មួយដៃសន្លប់ហើយយកមកុដពេជ្រលើក្បាលក្រុងរាពណ៍រត់យក្ស4នាក់ដេញតាមក៏ត្រូវអង្គតោវាយដាច់ក្បាលហើយអង្គតោយកដំណឹងនេះទៅទូលថ្វាយព្រះរាមក្រុងរាពណ៍បានចាត់ឲ្យគុម្ពកាចេញច្បាំងនឹងព្រះរាមគុម្ពកាស្នើឲ្យក្រុងរាពណ៍យកនាងសីតាទៅថ្វាយព្រះរាមវិញដើម្បីកុំឲ្យមានសង្គ្រាមពិបាកដល់ប្រជានុរាស្ត្រពីព្រោះរឿងរ៉ាវទាំងនេះកើតមកពីនាងសូរបនខាទៅចង់ប្រុសខុសច្បាប់ក្រុងរាពណ៍ចោទប្រកាន់ថាគុម្ពកាខ្លាចស្វាបន្ទាប់មកគុម្ពកាក៏ដាច់ចិត្តចេញច្បាំងតែម្ដង។